want happy Sunday. ខ្ញុំបាក់ចាក់អំបិលបន្តិចទៀតយើងនឹងទៅវាស្រែដើម្បីស្ទូចត្រីយកទៅចំអិនញ៉ាំជាមួយនឹងផ្លែអំបិលតោះបាក់ផ្លែអំបិលជាមួយខ្ញុំសិនបាទប៉ាលីធំធំល្អណាស់ពោមកអត់ពេលនេះយើងមកដល់វាស្រែហើយនេះគឺជាឧបករណ៍សម្រាប់ស្ទូចត្រីដែលក្នុងប្រទេសខ្ញុំគេហៅថាបងកាយសម្រាប់ស្ទូចត្រីដើម្បីប្រើវាគឺគេយកសន្ទូចសន្ទូចនេះដាក់នុយរួចយកចុងរបស់វាដោតនឹងដីដោតវាហើយទុកវារយៈពេល1ម៉ោងឬ2ម៉ោងឬក៏មួយយប់ចាំមកមើលវាក៏បាន
อุ้ยอุ้ยอันนี้ทมนะอุ้ยทมนะทมนะอุ้ยทมนะอุ้ยอุ้ยอุ้ยโอ้ไม่รอដល់មលប់ហើយយើងមានត្រីរត់បឹកញ៉ាំThank you.
ឥឡូវត្រីឆ្អិនហើយនេះគឺជាបាយដែលខ្ញុំខ្ចប់មកពីផ្ទះយើងយកបាយមកញ៉ាំជាមួយនឹងអំបិលដែលយើងបេះព្រឹកមិញដែលយើងបុកហើយហើយនឹងត្រីដែលយើងដាក់សន្ទូចนี่ก็อันได้อันหล่อนะមកមកញ៉ាំបាយជាមួយខ្ញុំទាំងអស់គ្នាមកមកញ៉ាំបាយជាមួយខ្ញុំទាំងអស់គ្នាណែអំបោបុករបស់យើងតែពីនោះអត់ហើយWow, bông trái.